ចារីរីជំងឺខ្ញុំបាត់ញាក់បាត់ទៀតតិចតិចជាងដាក់បាត់ញាក់ត្រូវអរគុណចាសុំម្ដងទៀតមើលថាម៉េចមិញស្លាញ់ពិសីប៉ុណ្ណាសុំធ្វើដៃមើលចឹងជុំពីងដេញបាញ់អើយចង់ក្រញ
នុស្សបែបងអណៃមិនយកទេដូចដូចឆ្លល់ឯងក្នុងស្គ្រីបអត់មានទេណាក្នុងស្គ្រីបទេណាអត់មានទេណាថាម៉េចក្នុងអត់មានឈ្មោះអត់មានឈ្មោះទេមែនហើយមិនមកកើតមកសប្រាយបងប្អូនទាំងអស់គ្នាសប្រាយអត់អរគុណក្នុងនេះអត់មានឈ្មោះណាគាត់ប្តីអូនពោះម៉ែឲ្យយកហើយធ្វើម៉េចទេបាទពិសីມັນគួរណាអូនភ្នែកស្អុយទៅមើលមើលអាចធម្មតាអូនមើលរៀននេះស្អាតគ្រប់បែបគ្រប់យ៉ាងអូនឯងមិនស្លែងទៅស្លែងនេះឈួតគេថាមិនកដៅសំខាន់អ្នកទទួលបានគឺជាអ្នកឈ្នះណែលើកកំពស់មើលគេស៊ីគ្នាស្មាស៊ីស្មាមុខស៊ីមុខពណ៌ស៊ីស្ពណ៌អីអ្វីសំនឹងអ្វីអ្វីចុះពួកឯងមកចង្អត់រុយនឹងអត់សមគេទេបាច់អត់ចិត្តទៅនៅខាងណាមួយទៀតមកអូនៅណាមួយទៀតអនៅណាមួយទៀតនេះលោកកោអូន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 បាយបាយកោបងនេះនេះបាយកោបងអូអត់ស៊ីតិចបានហើយនិយាយថាអរគុណបែបពេលនេះសតែប្រុសស្អាតស្រីស្អាតចាចិត្តស្មាតមកទេសក់បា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 អរគុណអូនឯងមើលមិនឃើញស្មាតអីសក់បាបាបាមិនស្មាតមិនទេមែនស្មាតដូចតែផ្កាស្កូវប៉ះជ្រូកនេះខំបានគុណមិនធ្វើបងធ្វើសក់ចឹងបានភ្លៀងនេះឥឡូវពិសីអើយឥឡូវឲ្យពិសីរើសពិសីរើសអូនឯងយកបងឬក៏យកចំរងអូនរើសទៅអូនទៅចំរងហើយចំរងឲ្យអូនជើមទៅអាលោកមិនវាបាញ់សុចរៀបកុំកុំលេងឯងសរសៃយកបាត់យកសេមីស៊ីលមកមនុស្សយកមនុស្សយ៉ាងនេះអាឡាណៃរើសបាទអូគេណេះហោស៊ីសង្ហាសង្ហានេះអាឡ້ອຍឡ້ອຍនេះខ្មាតយកមកឥឡូវយកមួយណាចេះថាគេឥឡូវយកមួយណាបាទខ្ញុំតែម្នាក់នារីខ្មែរយើងត្រូវយកស្វាមីតែមួយបាទបងប្អូនតាមថៃអាឡេសុំសួរបងប្អូនវិញរវាងគាត់3នាក់មួយណាសង្ហាជាងអាចឲ្យខ្ញុំផ្ញើវាសនាបានទៅហើយទៅបងប្អូនត្រូវជាងខ្ញុំមានសំណើមគួរចង់លិតជាងនឹងនឹងណែនោប្រុសសង្ហានេះសង្ហានេះថ្មាតថ្ងៃនេះខ្ញុំប្រាប់អូនអូនឈរស្រួលប្រយ័ត្នថ្មាតចឹកក្បាលឈរស្រួលចូលទៅប្លែកអារម្មណ៍ប្លែកប្លែកអារម្មណ៍ខ្ញុំមកសប្រាយបងប្អូនហើយក៏ពុកម៉ែបងប្អូនមិនដែលទស្សនានៅខនសឺតពេលដែលវិធៈព្រិលយ៉ាងនេះបែរមកតែមកបាត់ហ្នឹងដែរមកតែមកបាត់ហ្នឹងដែរជិះទៀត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 អូចុះស្អាប់គាត់ជិះទៀតអត់យ៉ាឥឡូវចេះសូមអនុញ្ញាតឲ្យស្រីបាត់លាបងប្អូនសិនទៅឲ្យជើងម្ដងណាបាទឆ្លៀងណាឱកាសនេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់សម្រាប់ការស្នាញ់និងការគាំទ្រហើយជូនពរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយបងប្រាថ្នាឲ្យសូមបានសម្រេចនេះខ្ញុំក៏សូមអរគុណដល់ក្រុមហ៊ុនស្រាបៀ Gensberg ក៏ដូចជាអរគុណចំពោះលោកអគ្គនាយកនិងក្រុមការងារទាំងអស់សម្រាប់ការផ្តល់កិត្តិយសឲ្យនាងខ្ញុំថ្ងៃនេះជូនពរឲ្យក្រុមការងារនិងលោកនាយកជួបប្រទះតែសេចក្តីសុខអរគុណមកបាទអរគុណគ្នាសុខសេចក្តីសម្រាប់បានអរគុណណាអត់ទៅបាទនេះជើងបន្តទៀតបាទដើម្បីបន្តកម្មវិធីប៉ិនតែចង់សួរថាចេះមានប្រមាណបាត់ក្នុងខ្លួនហ្នឹងថ្ងៃនេះខ្ញុំបកស្រាយនៅ2បាត់ទៀតវ៉ាវ2បាត់ចែកបងប្អូនបងប្រុសបងស្រីអ៊ំពូមីងបានវ៉ាវអបអសាទរបាទអូបាទចឹងតែគាត់តែកញ្ញាសុខវិស័យទៅបាត់រកបេប៊ីហ្មងអូនអូននេះអូនជីជំរឿនចង់ក្រោយសម្រាប់បងឥឡូវចេះចង់ស្ដាប់នៃជើងជៀងអត់
បើចង់ធ្វើម៉េចចុះអត់យកអត់ឲ្យជ្រៀងនេះជើមទៅក្រោយវិញសូមលក្ខណៈលើសលើសពីតង់មិនឲ្យ1 2 3អរគុណហើយបាត់អីបងប្អូនបាត់អីគេបាត់អីឡើយស្រីឲ្យខ្លាំងខ្លាំងបាត់អីអរហាមបាត់នឹងលោកបាបាត់អីគេអត់ដឹងទេនេះជើមសម្របសម្រួលបងគាត់ស្ដាប់ពីគាត់មកហៅទេបាទឥឡូវនេះយើងខ្ញុំទាំង3នាក់សូមអនុញ្ញាតសម្រាសូមឲ្យអរហាមជ្រៀងតោះតោះបងប្អូនគ្នាបាត់អីគេអូខេតោះឥឡូវរំហងព្រោះថាបងប្អូនយើងនៅកាន់តែយប់ជ្រៅហើយអញ្ចឹងសូមជូនបាត់អ្នកអត់សង្សារនាំគ្នាលេខដៃអូខេអរគុណបញ្ញាជូនទៅដល់អ្នកអត់សង្សារថ្ងៃនេះទាំងអស់គ្នាអរគុណច្រើនតោះឲ្យកុំភ្លេចលើកដៃទាំងអស់គ្នាអ្នកអត់សង្សារអូខេឥឡូវសូមលើកដៃអ្នកអត់សង្សារមកនេះហេហេMa
ីផ្លែដំបងប្រចាំគ្នាលេងសាយកាកែវហើយសាយកាកែវហើយបាច់មាត់វាធ្វើភ្លេងស្លាប់វាចាក់បាច់មាត់វាធ្វើភ្លេងប្រចាំគ្នាលេងលេមេត្រឹមសាសាយកាកែវហើយសាយកាកែវហើយសាយកាកែវហើយโอเคអរគុណពុកម៉ែបងប្អូនបងប្រុសបងស្រីទាំងអស់គ្នាโอเคអរគុណតោះរួមជាមួយនឹងខ្ញុំបាននេះជាមួយបងទៀតពីបើโอเคអរគុណឈ្មោះសូមទៀនស្ដាប់ដូចតទៅណែថា
ជើបុនអែអាតូចអាទៀបអាធំស្រវឹងលំចុងទៅបាញ់សេងចោហើយអត់ដូចបងចើមសោះនៅសៀនទាំងអស់យ៉ាងម៉ាបងបងបាទចេះកុំឲ្យខាតពេលចង់ស្ដាប់តិចអត់ចង់កោកអត់ឥឡូវចង់កោកអត់ចង់កោកអត់បើចង់នោះសុំដាក់ឲ្យដល់ចិត្តបានហើយណូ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 មិនអាចទេបើចង់ស្ដាប់នៃជើងជ្រៀងកោកវាតាល់តែឮសំឡេងជាងនឹង2ដងតោះតោះ1 2 3សំចិត្តនៅបាទបាទនេះអរគុណអរគុណអរគុណអ្នកការគ្រប់តរអរគុណអ្នកការឆ្លងចំពោះខ្ញុំតោះបងស្រីបាត់អីគេគោកអរហាមកតោះឥឡូវរាប់ទាំងអស់គ្នាតែហត់បន្តិចទេជាស្រីណាអរគុណតែមិនអីទេហត់ប៉ុណ្ណឹងចុះហើយ2 3 អូកាត់មកជីកំសត់នួយម្លាសែនពិបាយាក្រខ្វងយ៉ាងនេះព្រឹកមេវើយរស់ទាំងត្រដោឬជាតិមនធ្វើបនមិនបានល្អដូចគេវ៉ាវវ៉ាវតោះចាអកុសអូយនឹកឡើងចុកទ្រូងអន្តាតម្ដាយអូនទៀលបងដូចឆ្កែចេះប្រតិចបណ្ដាំងសាហូហេឲ្យឈប់ស្នេឈប់ធ្វើជីឆ្កែព្រោះយន់ហអរគុណចាអរគុណបាទពីរោះទេបបិរោសុំសំឡេងហោខាខាងនេះមកអរគុណអ្នកចេះអនុញ្ញាតឲ្យនេះជើមធ្វើការជូនពរតិចមុននឹងមកសម្រាប់បាទអរគុណអរគុណបាទស្អាតស្អាតបាទចាអរគុណអរគុណពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីបងប្អូនទាំងអស់ដែលតែងតែគាំទ្រហើយនឹងស្រឡាញ់ចូលចិត្តចម្បាំងនេះជើមហើយអរគុណច្រើនហើយខ្ញុំសង្ឃឹមថាបត់ក្រោយបត់ក្រោយក្រោយសម្រាប់ខ្ញុំបាទនេះជើមចាញ់លក់ទៀតពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីនឹងនៅតែគាំទ្រនឹងនៅតែស្រឡាញ់ចិត្តចេញអាថ្មីចិត្តចេញថ្មីបាទបើមិនដែរខ្លាំងជាងនឹងឬក៏មិនដែរស្រែកដូចគ្នាបាទស្រែកដូចគ្នាអូយគាំទ្រអត់បើនេះជើងស្រែកទៀតបាទអូយផាច់ជា3 4 5ថ្ងៃទៀតនឹងចេញលក់ហើយអូអបអសាទរកុំភ្លេចបាទគាំទ្រគាត់ខ្ញុំអាចប្រាប់ចំណងជើងបានបាត់បាត់អីបាទចំណងជើងបាត់ថ្មីរបស់ខ្ញុំ
ខានជួបគ្នាយូរអូនមានកូនហើយចំណងចើងផ្លែមានរបបទៀតមកបាត់ទៀតមកបាត់ទៀតបែកអូនដូចខំក្របមីនបាទអរគុណអញ្ចឹងសូមឲ្យនិជើមសម្រាប់សិនណាអរគុណច្រើនជូនពរជូនជ័យជូនស្រីសុខសដីបងប្អូនធ្វើដំណើរតាកែឋានសូមឲ្យជួបតែសេចក្តីសុខសេរីជំនាញគ្រប់ក្រុមគ្រួសារសម្រាប់វត្តមានខ្ញុំបាទនិជើមអនកាយងិនជ្រូកជម្រាបលីអរគុណច្រើនអរគុណនិជើម